អគារលំនៅឋាននានាស្ថិតនៅក្នុងទីក្រុងមូស្គូរបស់ប្រទេសរុស្ស៊ីបានរងការខូចខាតបន្ទាប់ពីការវាយប្រហារដោយយន្តហោះគ្មានមនុស្សបើកឬដ្រូនរបស់ប្រទេសអ៊ុយក្រែននៅថ្ងៃអង្គារនេះបើតាមមន្ត្រីរុស្ស៊ីរូបភាពនៃអគារផ្ទះល្វែងដែលរងការខូចខាតនៅក្នុងភូមិ Saprunovo របស់រុស្ស៊ីត្រូវបានបង្ហាញបន្ទាប់ពីការវាយប្រហារដោយស្ដីបន្ទោសទៅលើអ៊ុយក្រែនអភិបាលក្រុងមូស្គូបាននិយាយថាទីក្រុងគៀវបានកំណត់គោលដៅវាយប្រហាររដ្ឋធានីជាមួយនឹងយន្តហោះគ្មានមនុស្សបើករាប់សិបគ្រឿងនៅក្នុងការវាយលុកដ៏ធំពេញមួយយប់យោងតាមអាជ្ញាធរបានឲ្យដឹងថាមនុស្សយ៉ាងហោចណាស់ម្នាក់បានស្លាប់និង3នាក់ទៀតរងរបួសនៅក្នុងតំបន់ជីក្រុងភាគខាងត្បូងនៃទីក្រុងមូស្គូមីនីយ៉ាងណាមិញក្រសួងកាពិជាតិរុស្ស៊ីអះអាងថាខ្លួនបានបាញ់ទម្លាក់យន្តហោះដ្រូន UAV ចំនួន337គ្រឿងនៅទូទាំងប្រទេសនៅក្នុងនោះរួមមានទាំង91គ្រឿងនៅជុំវិញរដ្ឋធានីមូស្គូនិង126គ្រឿងនៅតំបន់ Kursk ជាប់ព្រំដែនអ៊ុយក្រែនផងដែរ